សូមអបអរសាទរក្រុមហ៊ុនលក់ម៉ូតូអគ្គិសនីម៉ាកអូយ៉ាងត្រូវបានអតិថិជនគាំទ្រគួរឲ្យកត់សម្គាល់តាមបណ្ដាខេត្តក្រុងជាពិសេសថ្ងៃនេះសាខាខេត្តសៀមរាបទទួលបានការកម្មង់បន្ថែម25គ្រឿងបច្ចុប្បន្ននេះមហាជនភាគច្រើនក្រឡេកទៅលើការចាប់អារម្មណ៍ម៉ូតូឡានអគ្គិសនីដោយសារតែស្រឡាញ់បរិស្ថាននិងគិតគូរនៃការសន្សំសំចៃអតិថិជនជាច្រើនបានផ្ដោតទៅលើការប្រើប្រាស់បែបទាន់សម័យទំនើបតែម្ដងដូចជារថយន្តអគ្គិសនីនិងម៉ូតូអគ្គិសនីម៉ាកអូយ៉ាងដែលកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងនិងមានការកម្មង់កើនឡើងគួរឲ្យកត់សម្គាល់បើយោងទៅតាមលោកទេពគំភៈនាយកប្រតិបត្តិនៃក្រុមហ៊ុនបានប្រាប់ TNM ថានៅថ្ងៃនេះដែរខ្ញុំក៏រំភើបណាស់ព្រោះថាអតិថិជនជាច្រើនបានទិញម៉ូតូអគ្គិសនីម៉ាកអូយ៉ាងនេះតែងតែមានចិត្តរំភើបព្រោះប្រើប្រាស់ទៅវាទទួលបានការសន្សំសំចៃសម្រាប់គ្រួសារនិងជួយដល់បរិស្ថានទៀតផងអតិថិជនខ្លះសប្បាយចិត្តក៏បានណែនាំអតិថិជនថ្មីឲ្យមកប្រើប្រាស់ដោយពួកគាត់ជាក់ស្ដែងថ្ងៃនេះដែរមានសាខាខេត្តសៀមរាបស្ថិតនៅចុងកស៊ូឃុំស្លក្រាមខេត្តសៀមរាបបានកម្មង់បន្ថែមនៅម៉ូតូអគ្គិសនីម៉ាកអូយ៉ាងចំនួន25គ្រឿងដោយទើបនឹងដឹកជូនថ្មីថ្មីតែម្ដងជាចុងក្រោយនេះលោកទេពគំភៈសូមថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអតិថិជនដែលបានគាំទ្រក្រុមហ៊ុនម៉ូតូអគ្គិសនីអូយ៉ាងតាំងពីការចាប់ផ្ដើមរហូតដល់បច្ចុប្បន្ននេះបើអតិថិជនឬបងប្អូនណាចាប់អារម្មណ៍អាចខលមកឥឡូវនេះបានតាមរយៈលេខទូរស័ព្ទ07633600ម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក